រារីអាញាខេតប៉ៃលិនបញ្ជាឲ្យសមាគមអូសយករូបយន្តដักដីចំនួន4គ្រឿងពាក់ព័ន្ធការជីកកកាយដីភ្នំមួយកន្លែងភីបល្អអត់ខ្ចោះរបស់ Maydimec Maydimec ធម្មជាតិពិតសម្រាប់ពិត ដោយមានការសង្ស័យថាឈ្មោះមនៈយកគ្រឿងចាក់ទៅជីកកកាយដីភ្នំមួយកន្លែងអត់មានច្បាប់អនុលោមត្រឹមត្រូវទើបប្រព្រឹត្តអំពើលោមស្លាដំបូងខេត្តប៉ៃលិនបញ្ជាឲ្យសមត្ថកិច្ចកងរាជអាវុធហត្ថខេត្តប៉ៃលិនដឹកនាំកម្លាំងរឹបអូសយករថយន្តចំនួន4គ្រឿងទៅរះសាទុកនៅបញ្ជាការដ្ឋានកងរាជអាវុធហត្ថខេត្តខណៈគ្រឿងចាក់រះសាទុកនៅក្បែរកន្លែងជីកកកាយដីភ្នំហេតុការណ៍ចូលបងក្រាបករណីសង្ស័យគ្រឿងចាក់សង្ស័យអត់មានច្បាប់នេះបានធ្វើឡើងកាលពី វេលាមោង12:30នាទីថ្ងៃទី13ខែធ្នូឆ្នាំ2020នៅចំណុចជើងភ្នំក្បែរចំណោកំពូលភ្នំជាដីរបស់លោកសៀវសុផលក្នុងភូមិសាប្រំឃុំស្ទឹងកាចស្រុកសាឡាក្រៅខេត្តប៉ៃលិនប្រភពព័ត៌មានបានឲ្យដឹងថាមច្ាស់គ្រឿងចាក់មានឈ្មោះតាម៉ាភេទប្រុសអាយុ52ឆ្នាំស្នាក់នៅភូមិអូឈើក្រំឃុំស្ទឹងកាចស្រុកសាឡាក្រៅខេត្តប៉ៃលិនដោយត្រូវបានកងរាជអាវុធខេត្តប៉ៃលិនថាត់ក្រោមការបិញ្ជារបស់លោកគង់ច័ន្ទខេមរិត រីឯអាមសាលាដំបងខេត្តចុះទៅធ្វើការរឹបអូសយករថយន្តដឹកដីចំនួន4គ្រឿងក្នុងនោះរថយន្តចង្កូតស្ដាមចំនួន2គ្រឿងដោយឡែកគ្រឿងចាក់រក្សាទុកនៅកបែកន្លែងដដែលខណៈត្រូវបានគេអន្តរាគមបំរុងដោះលែងត្រឡប់ទៅវិញរហូតមកដល់រសៀលថ្ងៃទី14ខែធ្នូឆ្នាំ2020នេះរថយន្តទាំង4គ្រឿងត្រូវរក្សាទុកនៅក្នុងបញ្ជាការដ្ឋានកងរាជយោធាហាត់ខេត្តនៅឡើយទេរីឯម្ចាស់គ្រឿងចាក់អះអាងថាខ្លួន មានច្បាប់ហើយថែមទាំងមុននឹងជីកកាយដីខាងលើក៏បានសុំច្បាប់ទៅគ្រប់ស្ថាប័នផងដែរពាក់ព័ន្ធនឹងករណីនេះលោកគួងច័ន្ទខេមរិនបានអោយភ្នាក់ងារព័ត៌មានយើងដឹងថាគ្រឿងចាក់មួយគ្រឿងនិងរថយន្ត4គ្រឿងពុំមានច្បាប់ត្រឹមត្រូវខណៈពេលកំពុងធ្វើអាជីវកម្មជីកកាយដីភ្នំលោកលោកបន្តទៀតថាបើទោះបីជាម្ចាស់គ្រឿងចាក់ខាងលើបានអះអាងថាមានច្បាប់ toml ត្រឹមត្រូវក៏ដោយតែអត់យក យកខាងលោកពីនិតមើលច្បាប់នោះទេដូច្នេះខាងលោកនឹងដាក់កិច្ចការនេះទៅឲ្យខាងរដ្ឋបាលព្រៃឈើជាអ្នករៀបចំសំណុំរឿងបើមិនជាមានការសម្របសម្រួលឬអន្តរាគមពីខាងណាមួយនៅក្នុងខេត្តខាងលោកនឹងរៀបចំសំណុំរឿងបញ្ជូនទៅក្រសួងបន្តទៀតបើតាមលោកអំ ਵਿ រៈនាយខណ្ឌរដ្ឋបាលព្រៃឈើខេត្តបៃលិនបានឲ្យដឹងនៅរសៀលថ្ងៃទី14ខែធ្នូឆ្នាំ2020នេះថារហូតដល់ពេលនេះ ខាងខេតនិងខាងបរិញ្ញាបានសម្របសម្រួលត្រូវរើគ្នាអស់ហើយក៏ឲ្យអាចាស់យកគ្រឿងចាក់និងរົດយន្តត្រឡប់ទៅផ្ទះវិញដែរលោកបញ្ជាថាចម្ពោះដីភ្នំខាងលើជាចម្រ op ព្រៃឈើនៅឡើយទេមិនទាន់មានការប្រគល់ឲ្យធ្វើអាជីវកម្មនៅឡើយទេលុះត្រាតែមានសក្តីសម្រាប់ពីខាងលើទៅបអាចឈូសឆាយសាងសង់ផ្ទះឬរៀបចំធ្វើឲ្យអ្វីផ្សេងទៀតតែទោះបីជា យ៉ាងណាដីភ្នំភ ieck ច្រើននៅភូមិសាប្រមឃុំសឹងកាច់ស្រុកសាឡាក្រៅគឺមានប្លង់ឬប្លង់កម្មសិទ្ធិកាន់កាប់ទៅគ្រប់គ្នាអស់ទៅហើយដែរខ្ញុំបាទកែវរដ្ឋាពីទួលទួអនឡាញធានាំ